bông khá đá đám cỏ cháu rộp sập hạt tá đám bầy dục mọc phá lật ông bó đêm miệng đồng lại. កម្មវិធីគ្រប់គ្រងអាជីវកម្មបែប Digital ស្រួលបំផុតដែលអ្នកមិនធ្លាប់មាន Easy Accounting Software BBZ Visor ចា៎អននិយាយរឿងការដាំដុះក្រចៅមិនមែនជារឿងថ្មីទេសម្រាប់ស្រុកខ្មែរយើងគឺពោលថាមានបងប្អូនជាពិសេសនៅខាងខេត្តបាត់ដំបងនៅស្រុកឯកភ្នំគឺដាំដុះក្រចៅច្រើនជាងគេគាត់ថាមិនមានជាលក្ខណៈខ្នាតធំទេគឺពួកគាត់ដាំដុះជាលក្ខណៈគ្រួសារហើយតម្លៃនៃដើមកាចៅនៅក្នុងឆ្នាំ2022ឃើញថាមានបងប្អូនដែលគាត់ដាំដុះនៅខេត្តបាត់ដំបងហ្នឹងគាត់បាននិយាយថាវាមានតម្លៃខ្ពស់ច្រើនជាងពីឆ្នាំមុនអញ្ចឹងធ្វើឲ្យពួកគាត់ហ្នឹងកាន់តែមានទឹកចិត្តនៅក្នុងការដាំដុះអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំលើកយកប្រធានបទមួយដែលនិយាយពីការដាំដុះកាចៅនៅឯប្រទេសបង់ក្លាដេសពីព្រោះថាខ្ញុំបានមើលឃើញរឿងថ្មីមួយដែលស្រុកខ្មែរយើងមិនទាន់ជាមានអ្នកចាប់អារម្មណ៍ទេមានន័យថានៅស្រុកខ្មែរយើងគឺអាចដាំដុះក្រចៅបានដូចតែនៅក្នុងប្រទេសបង់ក្លាដេសក៏ប៉ុន្តែអ្វីដែលយើងអត់ទាន់បានធ្វើបាននោះគឺការកែច្នៃដូច្នេះខ្ញុំសង្ឃឹមថានៅពេលដែលបងប្អូនបានមើលវីដេអូនេះហើយគឺបងប្អូនអាចយកគំនិតនៃការកែច្នៃដាំក្រចៅនេះដើម្បីក្លាយទៅជាវត្ថុមេថាផលិតផលសម្រាប់នៅក្នុងប្រទេសកម្ពុជាយើងដែលយើងមិនចាំបាច់ប្រើប្រាស់របស់នាំចូលទេគឺយើងអាចព្យាយាមកែច្នៃទៅមកកាន់តែតែនៅក្នុងប្រទេសកម្ពុជាយើងមានកន្លែងកែច្នៃកាចៅនេះខ្លាចទៅជារបស់ដែលមានតម្លៃឬក៏របស់ប្រើប្រាស់ប្រចាំថ្ងៃដែលយើងអាចផលិតបានដោយខ្លួនឯងអញ្ចឹងប្រជាពលរដ្ឋឬជាប្រជាកសិករហ្នឹងគឺគាត់មានកម្លាំងចិត្តនៅក្នុងការដាំដុះបន្ថែមពីព្រោះថាគាត់អាចលក់បាននៅក្នុងតម្លៃមួយដ៏សមរម្យចា៎ទស្សនវិជ្ជាដែលបងប្អូនកំពុងតែឃើញពជាកសិករគឺគាត់ដាំដុះមានន័យថាគាត់ប្រមូលផលកាចៅនៅក្នុងវីដេអូនេះគឺជាកន្លែងដាំដុះកាចៅនៅក្នុងតំបន់មួយនៅក្នុងប្រទេសបង់ក្លាដេសហើយកាចៅដែលគាត់ដាំដុះបានត្បិតថាចំណាយពេលវេលាយូរបន្តិចមែនក៏ប៉ុន្តែគឺគាត់លក់បាននៅក្នុងតម្លៃថ្លៃពីព្រោះថានៅក្នុងបង់ក្លាដេសគឺគេមានរោងចក្រនៅក្នុងការកែច្នៃកាចៅនេះលើសតែពីបាវបងប្អូនបានដឹងដូចមកហើយថាកាចៅគឺយើងអត់ដឹងថាយកទៅធ្វើអីក្រៅតែពីបាវទេក៏ប៉ុន្តែបងខ្លះដែរគឺគេបានយកកាចៅហ្នឹងទៅកែច្នៃធ្វើទៅជាសរសៃអំបោះដែលសរសៃអំបោះហ្នឹងគឺវាមានតម្លៃថ្លៃពីព្រោះថាវាមានពណ៌ភ្លឺស្អាតហើយគេយកសរសៃអំបោះហ្នឹងទៅធ្វើទៅជាវត្ថុធាតុដើមសម្រាប់ផលិតទៅជាផលិតផលសម្រាប់បានយ៉ាងច្រើនយ៉ាងអញ្ចឹងត្រង់ចំណុចនេះហើយដែលធ្វើឲ្យកាចៅនៅក្នុងប្រទេសបង់ក្លាដេសនឹងអាចលក់បាននៅក្នុងតម្លៃមួយដ៏សមរម្យក៏ប៉ុន្តែប្រជាកសិករគាត់បាននិយាយថាត្បិតថាបើលក់បាននៅក្នុងតម្លៃមួយដ៏សមរម្យក៏ពិតមែនក៏ប៉ុន្តែកាចៅនឹងគឺវាដាំដុះដោយចំណាយពេល2ដងនៃដំណាំស្រូវហើយមួយវិញទៀតចំណាយពេលនៅក្នុងការផលិតត្រំបានសរសៃនៃកាចៅនឹងបានគឺគាត់ត្រូវយកទៅត្រាំទឹកនៅក្នុងរយៈពេលណាមួយបន្ទាប់មកបានគាត់ហូតយកសរសៃកាចៅនឹងយកទៅលក់ឲ្យកន្លែងដែលគេបោះដុំហើយគឺគេចាំទទួលទិញតែម្ដងបងប្អូនដូចបងប្អូនបានឃើញអញ្ចឹងគឺគេមានទីផ្សារកន្លែងទទួលទិញសរសៃកាចៅនឹងថ្លឹងគីឡូលក់ហើយជាកសិករក៏គាត់អាចរកតម្លៃមានន័យថាគាត់អាចរកចំណូលបានខ្ពស់ដែរពីដំណាំកាចៅរបស់គាត់អ្វីដែលពិសេសមួយទៀតហ្នឹងគឺខ្ញុំបានមើលឃើញពីរោងចក្រនៃការកែច្នៃដើមកាចៅរបស់គេគឺឃើញថាល្អមែនតើហើយយើងមើលទៅគឺប្លែកពីព្រោះថាយើងធ្លាប់តែដឹងថាកាចៅហ្នឹងគឺផលិតធ្វើទៅជាបាវក៏ប៉ុន្តែលើសពីបាវគឺគេយកទៅកែច្នៃធ្វើទៅជាអំបោះពីព្រោះថាបច្ចេកវិទ្យាកាន់តែជឿនលឿនអញ្ចឹងវាសម្រួលទៅដល់ការងារមនុស្សឲ្យមនុស្សហ្នឹងមានកម្រិតថ្មីថ្មីនៅក្នុងការផលិតវត្ថុធាតុដើមដដែលប៉ុន្តែធ្វើទៅជាផលិតផលសម្រាប់បានយ៉ាងច្រើនយ៉ាងអញ្ចឹងខ្ញុំគ្មានអ្វីច្រើនទេគឺចង់ចែករំលែកបងប្អូននឹងសង្ឃឹមថានៅពេលអនាគតទៅនឹងមានបងប្អូនដែលគាត់ជាអ្នកមានដើមទុននឹងអាចមើលឃើញឱកាសនេះហើយប្រសិនបើបងប្អូនចាប់យកឱកាសនៅក្នុងការកែច្នៃកាចៅនេះធ្វើឲ្យប្រជាពលរដ្ឋនឹងគឺគាត់មានសង្ឃឹមឡើងវិញនៅក្នុងការដាំដុះកាចៅហើយយើងក៏អាចមានលទ្ធភាពផលិតនៅផលិតផលដែលមានតម្លៃសម្រាប់អពុទ្ធនៅក្នុងស្រុកខ្មែរយើងក៏ដូចជានាំចេញទៅកាន់ទីផ្សារអន្តរជាតិផងដែរចា៎បងប្អូនក្រុមវីដេអូទាំងអស់ពួកយើងធ្វើឡើងដើម្បីអនាគតកម្ពុជាសូមចុច Subscribe ដើម្បីទទួលបានកម្រិតអាជីវកម្មថ្មីៗមុនគេអាជីវកម្មមានបញ្ហាហើយកំពុងស្វែងរកដំណោះស្រាយពួកយើងជាអ្វីដែលអាជីវកម្មរបស់លោកអ្នកកំពុងត្រូវការ BZ Advisor ផ្ដល់ជូនកម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធកុំព្យូទ័រល្អដាច់គេក្នុងប្រទេសកម្ពុជា